សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងល្បីមែនប៉ុន្តែសាមញ្ញសាមញ្ញថ្ងៃបុណ្យភ្ជុំធំលោកប្រៀបសវត្តទៅវត្តនៅស្រុកកំណើនបានធ្វើរឿងមួយឲ្យមហាជនចាប់អារម្មណ៍ជាមួយនឹងស្បែកជើងតម្លៃត្រឹមតែ 12,000 ในการจ่อกงตราจมวยพลตกรรมกะละซีนวัตรารยะเปิลปรำชนำโลกเปรียบสวัตรเตอร์บันตุสในกระจนจับอารมณ์ทาเจียมนุสราลัยทอมเจียดขลังหน้าโดยเจียพอยเนียทานนังพเตรบอลโลกสดไตลมอ้อเตอร์ด้อยดามรุกเจียดดามเมลเตอร์สราบบอมปรงมันจังดำบอนเปรยทอมเจียดปุ่นมาเลย អ្វីដែលចាប់អារម្មណ៍ថ្ងៃកាន់បន្ធំគេសង្កេតឃើញថាមានបងប្អូនជាច្រើនបានធ្វើដំណើរទៅវត្តដើម្បីប្រគេនចង្ហាន់ដល់ព្រះសង្ឃក្នុងសម្លៀកបំពាក់សមរម្យទៅតាមប្រពៃណីខ្មែរដោយឡែកបើយោងតាមគណនីហ្វេសប៊ុករបស់កម្ពុជាតារាចម្រៀងជូមុកលោកព្រាបសវណ្ណក៏បានធ្វើដំណើរទៅស្រុកកំណើនហើយក៏យកចង្ហាន់ប្រគេនព្រះសង្ឃផងដែរ ដោយនៅក្នុងនោះលោកបានសរសេរបង្ហោះថាភ្ជុំធំទៅវត្តស្រុកកំណើនជួបជុំតាយាយអ៊ុំប្រុសអ៊ុំស្រីពូមីងបងប្អូនសូមជូនពរបងប្អូនទាំងទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាក្រោយបង្ហោះរូបភាពនោះហើយស្រាប់តែគេសង្កេតឃើញថាលោកពាក់ស្បែកជើងផ្ទាត់ដែលមានតម្លៃត្រឹមតែ 12,000 ត្រប់សម្បត្តិក៏មិនណយទេឃើញបែបនេះហើយកាន់តែធ្វើឲ្យហ្វែនជាពិសេសអ្នកគ្រប់គ្រងកាន់តែស្រឡាញ់និងចូលចិត្តលោកប្រៀបស្វាត់ថែមទៀតចាជាកម្ពុជាតារាចម្រៀងល្បីពិតមែនប៉ុន្តែតែងខ្លួនសាមញ្ញសាមញ្ញធ្វើដំណើរទៅវ៉ាន់មើលតែស្បែកជើងទៅដឹងហើយបងប្អូនគឺតម្លៃត្រឹមតែ 12,000 ដុល្លារតែប៉ុណ្ណោះទាំងដែលខ្លួនទ្រព្យសម្បត្តិហូរហៀរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា